ថ្ងៃហ្នឹងខ្ញុំមានកូន2នាក់ហើយរៀននៅសាលា ACT កូនប្រុសរបស់ខ្ញុំអាបងហ្នឹងគាត់រៀននៅថ្នាក់ទី5ហើយអាប្អូនស្រីហ្នឹងគាត់នៅរៀននៅថ្នាក់ទី2និយាយរួមទៅទាំងពីរនាក់ដាក់មកដំបូងគឺចូលចិត្តទាំងពីរនាក់ហ្មងជាពិសេសអាទូចទៅដល់តាណាគឺប្រាប់គេសួរគេថាស្គាល់សាលា ACT ហ៎ខ្ញុំមករៀននៅសាលា ACT ស្គាល់អត់ស្គាល់សាលា ACT អត់ហើយនៅនេះថ្នាក់ពីថ្នាក់ទី1ទៅគឺគេរៀនធ្វើ project ហ្មងធ្វើ project ថ្ងៃមុនហ្នឹងកូនខ្ញុំថ្នាក់ទី1ហ្នឹងគាត់ធ្វើពី project ពីធ្វើពី family tree គេបិទរូបអីលើហ្នឹងធ្វើនឹង project របស់គាត់និយាយទៅឲ្យទៅដល់ពេលថ្ងៃឈប់សម្រាកសួរមករៀនគឺអត់ចង់ទេប៉ុន្តែបើដល់ពេលថ្ងៃច័ន្ទហៅមករៀន OK គេសប្បាយចិត្តនឹងមករៀនតែខ្ញុំមិនដឹងថាសាលាគេមានអីវិធីអីតាក់ទាញអីដែលធ្វើឲ្យគាត់ចង់មករៀនណាតាប៉ុន្តែទាំងមួយទាំងពីរគឺឲ្យតែមកហើយគឺថាសប្បាយចិត្តនឹងមករៀនហ្មង។